สุดท้ายนี้นังยังมาต่อใส่เรื่องยังมาต่อติดหอยขยมโซมเอาคนตะการบองซุยสเคนมือรอยเรียบองชิดรัตนามาปอนเรียหอยบองชิดรัตนามาดองติดมาปอนมาร้อยดับมวยเรียเอาคนบองคลังมาแทนแต่ก็มาคาไปยูช่วยทำมาซีรีส์นักเนี่ยต่อใส่เรื่องบองยังมอกอาซีรีส์มันต้องปิดบันทำมาโปรปันหรือจำใบสายวอร์บอพีนะเวียบ้านเขาจะมีใส่สำนักมารอกพีนะได้กำปงแตกซอยกำลังอาซีรีส์วิกตารัชนาสมปอนในเรื่องกายระบอบใบสายปัจจิพไลตัวใบจีรุเรียงห่างไกลระบอบปูเกคือสระเดียงเตอร์นั่งมนุษย์กอดเอาแต่รัชนาสมปอนใต้ข้างขนมระบอบปูเกคือข้อนี้ไปยืงหายอาซีรีส์ก่อบ้านปรากบัดกระยำไม่เขียจะบายพนมอาซีรีส์มันต่อที่ถ่าลำบ้านประสาทนั่งอารามคลั่งมันพระบอบปูเกจีหยกหยอบมีนตีตังในกันไหลได้มันบ้านลำปึงตกหอยเพียบระซาระบอบพีนะ30%อาซีรีส์วิจับดาวทเวอร์มุกสเลย์30%จังวิมันแมนจิตรงนิ่งเต้ไปนุอาซีรีวิเคยท้าได้ระบอบพีนาบานป้าสอวิบันติไอพีนาเนียงสไลท้าเจ้าหน่อยช่างไงปีขยมเต้ให้กอตัวอาซีรีมาเจิงรุ่ยเนียงบานดอกคลุนจิงช่างไงปีอาซีรีมันติอาซีรีเนเป้ได้ป้าพนมระบอบเนียงเวียบ้านปราธรรมโปบนลือบันเตโรกเนียงมาดองติดพีนาเคยท้าธรรมโปบนลือจุดหมดดาวเนียงก่อบ้านปราวอระบอบเนียงสรบยกธรรมโปบนลือเตียงอ่อนุรุ่ยเนียงสไลยังครั้งได้บัญชีวอระบอบเนียงบุบใบธรรมโปบนลือจีปีได้ทว่าเอาธรรมโปบนลือเวียดดาวตื้อได้บันเตยแจงวิญสรบไปได้ลีเลียเนียงกำปงได้โชว์ในเกียรนุใบมอกเนี่ยแตงปีได้ในขังขนงคือท้าการวิประหารระบอบปูเกปัจจิมันท่อมันดาใบบักติดเอาหายฮอลิซีอาซีเรียได้กำปงโชว์ในเจ็บไซน์ปอบกาชุกเวียท้ากบ้าระบอบขยมมีอารมณ์ท้าการแต่ประสาล้างอะไรนี่พีนะเนียงดื้ออาซีเรียท้าการวิประหารระบอบอาซีเรียมันอาจสำหรับเนียงมาเตยหอยเนียงออกกนอาซีเรียจำพูชิมระบอบวีแต่ทว่าอยกาปีระบอบเนียงบ้างพงเรื่องย่างสำคัญอาซีเรียจับดามเฟอร์ตุกมุกมอมโดยอาซีเรียเตอแต่สวายรกจุ่มในรสาวระบอบเนียงไว้บานชับให้กำจัดเนียงบาพีนาบังโฮเชียมอาซีเรียมาดองติดอาซีเรียนึงออกสังคมจีคลังกันไล่ได้อาซีเรียมันตอนบานปะเมียนโดยเจียตระเจียกอเคลียซัดนึงผู้ขังกล่าวอาซีเรียวิชงอแต่กันไล่นะอาจีกันไล่ได้ไม่อารมณ์คลั่งมังพดอาซีเรียโชว์กัดมวยเพลทให้ระไว้เนียงยกเชิงตอดขยมอันลงไปวีประหารจงกล่าวขนมกำรัดนุกาปราได้เนียงวีกอขยมนึงมีประสิทธิภาพเจียงการใส่ระบอบเนียงไปนุหะโดยจีการล้างเนื้อไปได้ระบอบเนียงปาสระบอบขยมไฮอาซีเรียก่อนนักเคยติดดาวการจุกขณีดำบงระบอบปูเกเนื้อไปได้เนียงขตุบมอดอาซีเรียคือเนียงมันบ้านยกได้ระบอบเนียงขตุบเตปนใต้เนียงยกเชิงติดขตุบมอดอาซีเรียตะวิญอาซีเรียจับบ้านจำนวนนุก็กัดท้าจำนวนรสาวอาจีได้ระบอบเนียงไอพีนะเนียงในยี่ติการอาซีเรียท้าขยมนั่งเหมือนอาดุญญาดอยไอปาเร่งกายระบอบขยมติเตไออาจได้เงียมหายเอาขยมมงโฮเชียมระบอบไอตามสำรวจหมอกเป็นนุลีเลียได้สลับลือพีนาในยี่เนียงก็สู้พีนาท้าตอนนี้มีกำลังซีเรียแมนเต้พีนะครอนแต่เคยลีเลียได้กำปงในตีนี้ได้ก็ในยี่แต่โรลีเลียท้าให้เราไว้บ้านจีเนียงในตีนี้ชับเจนเตอลีเลียเนียงมันเจนเตโดยในยี่ท้าเนียงบ้านย้อนพร้อมจมูกขยมฐานเนียงหนึ่งเซลก้อนในขนมฮอลลีซีประสันว่าขยมมันไอเราเคยวิธีผลทราบจิตเปอร์บอกกอดมันจังตุกไอกอสลับในขนมฮอลลีซีเตออาซีเรียแกงได้มาดองลีเลียเนียงปรับพีนาท้าตามเปียเปรียมประได้ระบบฮอลลีซีเปรียดบริสุทธิ์แต่บ้านห้ามคอดมันอ้อยเฟื่อตกสัตว์ได้มินจิวเตพีนาเนียงชลายตะวินท้าตัวใบกอดเตอบ้านเซียลก็ได้กอดอาจนั่งมาใบวีอย่างงี้โดยชนะการปราบราวีคือชีวิตที่ดอลงงคล้ายลีเลียกลมตั้งเรื่องจีมวยหนึ่งฉบับเป๊กกลายปีนี้ประสันบักขยมปราบรอมันแน่นี้ขยมนั่งตัวบ้านในท่ามาปลดับใบน้อมยกมนุษย์จิตเตียงอ๋อหมกเนื้อกราวเดฮอลลีซีจีมวยหนึ่งสมรรถพอดอกอ้อจ้าแบบนี้ขยมไม้คลาจีเนียดังนองกับปูนหายนี้หนึ่งการกัดในตีนี้นี้หนึ่งคลาจีโดนจีจวนขัวเอาไว้ได้เนียงเตยถือคือกรอนแต่บัดมอร์บอลเนียงเตยลีเลียนี้มันพร้อมนุเตนี้หนึ่งรีกาปีปัญหานี้แต่การฮอลลีซีพีนาเนียงข้างหนึ่งลีเลียได้ประชังหนึ่งเนียงก็บ้านปราวัวสตุหมกจะลีเลียแต่เตยบ้านอาซีเรียวิหะหมกโรยเนียงเจนบรรดาอ้อยวัวนุจะจอมปัวอาซีเรียบกหนึ่งเจียงอาซีเรียคำปรังตุกโดยยกได้ป้าวอนุดำใบไอสรอมได้วิเมียนธรรมพลรุ่ยก็บันเจนตือแต่พีนาเนียงดอกวัวระบอเนียงเจนตอนหายกัดแท้จอลนาระบอมนุษย์นี้กำปงแคละจอเมื่อเตยเรียงการระบอเกจัดดอกกำนัดหายอาซีเรียผู้ระบอวิจ
ចាប់ផ្ដើមហូរឈាមចេញមកដោយសារការវាយប្រហាររបស់ភីណាបានទម្លុះសរីរាង្គខាងក្នុងរបស់វាដែលធ្វើឲ្យអាស៊ីរីឈឺចាប់យ៉ាងខ្លាំងហើយអាស៊ីរីក៏មានអារម្មណ៍ចង់សន្លប់ផងដែរតែខណៈនោះលីលានាងបានយកជើងទៅទប់របួសអាស៊ីរីអេដមីនឆ្ងល់មែនទែនអ្នកបរិសុទ្ធគេចូលចិត្តប្រើជើងព្យាបាលលីលានាងប្រាប់អាស៊ីរីថានាងនឹងជួយទប់ការហូរឈាមហើយវីតាមីននេះនឹងជំរុញសរសៃប្រសាទរបស់អាស៊ីរីធ្វើឲ្យវាភ្ញាក់និងកាត់បន្ថយការឈឺចាប់អាស៊ីរីវាបានធូរស្រាលមកវិញហើយសួរនាងតើនាងអាចផ្ដល់ឲ្យខ្ញុំខ្លះទៀតបានទេលីលានាងថាមិនបានទេនេះគ្រាន់តែជាការជួយព្យាបាលរាងកាយរបស់លោកដូចជាការជំរុញកម្លាំងមួយមិនមែនព្យាបាលពិតប្រាកដនោះទេដោយវីតាមីនដែលចូលទៅក្នុងចរន្តឈាមរបស់អាស៊ីរីប្រែទៅជាសារធាតុដែលស្រដៀងនឹងថ្នាំស្ពឹកតែក៏មានគ្រោះថ្នាក់ខ្លាំងផងដែរអាស៊ីរីចាប់ជើងលីលាហើយវាស្រែកថាចាក់វីតាមីនចូលទាំងអស់មកខ្ញុំអាចដោះស្រាយវាបានអាឡ័យតែជជែកគ្នាភីណាមកចិត្តពួកគេហើយនិយាយថាលីលាការប្រើវីតាមីនបន្សុទ្ធលើគាត់គឺជាការខ្ជិះខ្ជាយនៃកិច្ចខិតខំប្រឹងប្រែងរបស់នាងហើយក៏ប្រើវល្លិចាក់អាស៊ីរីព្រមទាំងរុំលីលាផងដែរបន្ទាប់មកភីណាចាប់លីលាមកចិត្តនាងដោយភីណានាងថានាងមិនចង់សម្លាប់លីលាទេតែបើនាងសន្យាថាមិននិយាយអ្វីពីបញ្ហានេះភីណានឹងដោះលែងនាងភ្លាមភីណានាងប្រាប់លីលាទៀតថាកុំប្រថុយជីវិតរបស់នាងចំពោះមនុស្សដែលមិនពាក់ព័ន្ធលីលានាងតបទៅវិញគាត់មិនមែនជាមនុស្សដែលពាក់ព័ន្ធនឹងខ្ញុំទេគាត់ជាអ្នកជំងឺរបស់ខ្ញុំយោងតាមការបង្រៀនបន្ទាប់ពីកិច្ចសហប្រតិបត្តិការយើងមិនត្រូវទុកឲ្យនរណាម្នាក់ស្លាប់ឡើយយើងត្រូវតែធ្វើអ្វីគ្រប់យ៉ាងនៅក្នុងអំណាចរបស់យើងដើម្បីជួយពួកគេហើយមើលវារហូតដល់ទីបញ្ចប់ភីណាគ្រាន់តែស្ដាប់ចប់អញ្ចឹងមែនឬបន្ទាប់មកខ្ញុំនឹងធ្វើឲ្យប្រកាសថាគាត់ស្លាប់ចំពោះមុខនាងបំរុងសម្លាប់អាស៊ីរីទៅហើយមានណានាងស្រាប់តែវិលមុខបន្តិចព្រោះថានាងបានបឺតឈាមអាស៊ីរីដែលមានថ្នាំស្ពឹកបណ្ដាលឲ្យវល្លិរបស់នាងដកចេញពីរាងកាយអាស៊ីរីពេលដែលមានឱកាសបែបនេះអាស៊ីរីបានបាញ់ធម្មពលពន្លឺហោះទៅជិតនាងដោយតម្រង់មករកដៃភីណាហើយអាស៊ីរីក៏ចាប់បានដៃនាងទាំងសងខាងធ្វើឲ្យភាពរសើបកើនឡើងដល់ 100% ភីណានាងស្រែកយ៉ាងខ្លាំងប្រព័ន្ធបានលោតឡើងអ្នកបានរកឃើញចំណុចរសើបរបស់សត្រូវដែលជាដៃ Unlocked Ultimate Move អាស៊ីរីពិតជាអស្ចារ្យមែនវាយគ្នាមួយថ្ងៃហើយទើបតែរកឃើញចំណុចខ្សោយរបស់នាងហើយភីណានាងគ្មានអីក្រៅពីចាំតែស្រែកទេឯអាស៊ីរីបានមើលទៅដៃរបស់នាងគឺថាសរសៃឡើងប៉ោងតែម្ដងអានេះរសើបខ្លាំងពេកដល់ថ្នាក់ប៉ោងសរសៃអ្នកមើលមានណាចឹងអត់ហើយភីណានាងក៏បានប្រឡែងលីលាដោយនាងទប់អារម្មណ៍ខ្លួនឯងមិនជាប់ក៏បាញ់ទឹកចេញមកអូខេមិនមែនជានាងទេវាគឺជាវល្លិរបស់នាងទាំង4ដែលវាជាអ្នកបាញ់ហើយលីលានាងឃើញទឹកបែបនេះដោយគិតថាទឹកទាំងនេះជាភាពមិនស្អាតនៅក្នុងខ្លួនរបស់ភីណាហើយក៏ភ្ញាក់ផ្អើលផងដែរដែលអាស៊ីរីអាចបន្សុទ្ធដូនជីជាន់ខ្ពស់នេះបានធ្លាប់តែដូនជីបន្សុទ្ធគេតែឥឡូវគេបន្សុទ្ធវិញភីណានាងបានបដូរទម្រង់ទៅជាបិសាចបំរុងនឹងខំក្បាលអាស៊ីរីអាស៊ីរីវាមិនអាចលើកដៃប៉ះនាងបានទេព្រោះថាវីតាមីនលីលាដែលបញ្ចូលទៅក្នុងឈាមអាស៊ីរីវាមានកំណត់តែធ្វើឲ្យអាស៊ីរីកម្រើកមិនបានភីណានាងហាមាត់គៀកក្បាលអាស៊ីរីព្រមទាំងនិយាយថាឯងត្រូវតែឲ្យយើងលេបរបស់ឯងមានតែពេលនេះទេទើបអនាគតរបស់មនុស្សជាតិអាចធានាបាននៅក្រោមការគ្រប់គ្រងរបស់យើងអាស៊ីរីដោយកម្រើកមិនបានក៏ខំដៃខ្លួនឯងឲ្យបញ្ចេញធម្មពលពន្លឺស្របពេលដែលនាងកាន់តែគៀកមែនតែនអាស៊ីរីក៏ឆ្លៀតនិយាយមួយម៉ាត់ថាខ្ញុំបដិសេធហើយធម្មពលពន្លឺនោះបាញ់ចំនាងសុបតែម្ដងដោយធម្មពលនេះវាខ្លាំងជាងលើកមុនទៅទៀតគឺថាធ្លាចេញពីវិមានហូលីស៊ីពេលដែលស្ថានភាពស្ងប់ស្ងាត់ទៅវិញយើងឃើញថាអញ្ជើញហូលីស៊ីប្រហោងឡើងប៉ុណ្ណាណីចំណែកឯអាស៊ីរីបានបាក់ថ្មិញអស់មួយហើយស្រោមដោយអាស៊ីរីក៏រលាយបាត់ទៅវិញផងដែរប្រព័ន្ធបានប្រាប់អាស៊ីរីគោលដៅត្រូវបានលុបចោលបំណែករបស់អាសាធរត្រូវបានទទួលដំណាក់កាលជីវិតកើនឡើង34ថ្ងៃប្រព័ន្ធក៏បូកជីវិតអាស៊ីរីចូលគ្នាបាន80ថ្ងៃ5ម៉ោងប្រព័ន្ធបានផ្ដល់រង្វាន់ឲ្យអាស៊ីរីដែលអាចប្រើជំនាញរបស់ភីណាបានដោយជំនាញនោះគឺអាចបញ្ចេញផ្សែងធំទូលាយដែលបណ្ដាលឲ្យវិលមុខក្នុងចំណោមសត្រូវអាស៊ីរីបានដើរមកសួរលីលាមានការអីអត់លីលានាងមិនខ្វល់ទេដោយសួរអាស៊ីរីវិញថាស៊ីរីតើលោកបានសម្លាប់នាងមែនទេអាស៊ីរីវានិយាយថាទេនាងទើបតែត្រឡប់មកទម្រង់ដើមរបស់នាងលីលានាងយល់ក៏ប្រាប់អាស៊ីរីថានាងមិនអីទេហើយនាងចង់ប៉ះរុក្ខជាតិនោះតែវាមិនឲ្យនាងប៉ះវាទេដោយចង់ខំដៃរបស់នាងទៀតផងឯអាស៊ីរីវាគិតថាមានអ្វីមិនស្រួលចំពោះវាហើយក៏ដួលសន្លប់ទៅលើផ្លូវលីលាទៅលីលានាងបានយកដៃប៉ះក្បាលអាស៊ីរីបញ្ចេញពន្លឺពណ៌បៃតងនាងថាសីតុណ្ហភាពរាងកាយរបស់អាស៊ីរីបានធ្លាក់ចុះដែលបានប្រើធម្មពលច្រើនពេកក្នុងការប្រយុទ្ធមុននេះហើយនាងត្រូវបំពេញធម្មពលរបស់អាស៊ីរីឲ្យបានលឿនបើមិនដូច្នេះទេជីវិតរបស់អាស៊ីរីនឹងមានគ្រោះថ្នាក់លីលានាងដាក់អាស៊ីរីដេកទៅខាងក្រោមបន្ទាប់មកនាងអង្គុយនៅលើថ្មបាក់មួយរួចលើកជើងឡើងលើខ្ញុំនឹង
ចាប់ផ្ដើមជាបាលការខូចខាតដល់សរីរាង្គខាងក្នុងរបស់លោកជាមុនសិនហើយក៏យកជើងជន់ចំពោះអាស៊ីរីយើងកាត់មកមើលខាងក្នុងផ្លូវចិត្តរបស់អាស៊ីរីដែលវាកំពុងដេកនៅលើស្លែមអាស៊ីរីវាឆ្ងល់មិនបានទឹកនៅទីនេះទាំងអស់ប្រែទៅជាស្លែមអញ្ចឹងលីលានាងបញ្យល់អាស៊ីរីទឹកស្លែមនេះគឺជាការបង្ហាញរូបរាងកាយនៃរបួសរបស់លោកវាបង្ហាញថារាងកាយរបស់លោកមានភាពហុយស្រួយមិនគួរឲ្យជឿអាស៊ីរីវាខំប្រឹងងើបចេញតែមិនអាចនោះទេដោយសារតែស្លែមទាំងនេះវាធ្ងន់ហើយក៏ត្រជាក់ខ្លាំងផងដែរលីលានាងថាកាកសំណល់នេះនឹងស្រូបយកធម៌ពលរាងកាយរបស់លោកបន្តិចម្ដងហើយរលាយទៅជាទឹកកកបន្ធូរអារម្មណ៍រាងកាយរបស់លោកទាំងអស់សិនទៅខ្ញុំនឹងជម្រះស្លែមនេះចេញពីរាងកាយរបស់លោកដោយជើងរបស់ខ្ញុំប្រសិនបើខ្ញុំមិនធ្វើវាទេសីតុណ្ហភាពរាងកាយរបស់លោកនឹងធ្លាក់ចុះយ៉ាងឆាប់រហ័សហើយលោកនឹងស្លាប់បន្ទាប់មកលីលានាងជន់អាស៊ីរីធ្វើឲ្យស្លែមជាប់ដៃអាស៊ីរីបានរបេះចេញហើយអាស៊ីរីវាមានអារម្មណ៍ថាភាពកក់ក្ដៅវាធ្វើឲ្យខ្លួនប្រាណរបស់ខ្ញុំត្រូវបានរុំដោយអ្វីដែលរលូននិងជួយសម្រាលទុក្ខរបស់ខ្ញុំផងដែរបែរមកលីលានាងប្រាប់អាស៊ីរីថាអារម្មណ៍បានត្រឡប់មកវិញហើយគ្រប់គ្រងការដកដង្ហើមនិងរក្សាបេះដូងរបស់លោកក្នុងនាមជាពួកបរិសុទ្ធខ្ញុំប្រើវេទមន្តមិនសុទ្ធដើម្បីព្យាបាលរបួសនិងព្យាបាលជំងឺវាក៏ពង្រឹងខ្ញុំផងដែរយើងឃើញថាស្លែមដែលនៅក្នុងផ្លូវចិត្តអាស៊ីរីចាប់ផ្ដើមរលាយបន្តិចម្ដងធ្វើឲ្យរាងកាយអាស៊ីរីមានកម្ដៅឡើងវិញលីលានាងគិតថាពេលនាងដាក់ជើងលើអាស៊ីរីរាងកាយវានឹងមានអារម្មណ៍ថារឹងហើយជើងរបស់នាងបែរជាមានអារម្មណ៍ថាទន់ហើយនាងមិនចង់ដកជើងចេញពីអាស៊ីរីទេដោយការព្យាបាលរបស់នាងគំនិតអាក្រក់ក៏ចង់ស៊ីនាងផងដែរពេលដែលលីលាកំចាត់ស្លែមចេញពីអាស៊ីរីអស់នាងក៏ដកជើងចេញហើយអាស៊ីរីក៏អាចក្រោបឡើងមកវិញបានកាត់មកខាងក្រៅឯណេះអាស៊ីរីបានបើកភ្នែកតិចមកវិញលីលានាងថានាងអាចបើកភ្នែករបស់នាងបាននេះមានន័យថារបួសខាងក្នុងរបស់អាស៊ីរីបានជាសះស្បើយអ្វីដែលនៅសល់ពេលនេះគឺដើម្បីស្ដារធម៌ពលរបស់អាស៊ីរីហើយបញ្ជូនរាងកាយរបស់អាស៊ីរីទៅស្ថានភាពដើមវិញរួចនាងប្រាប់ឲ្យអាស៊ីរីហាមាត់ដោយបែរមកអាស៊ីរីវាឃើញថាជើងលីលាដោយទៅនៅនឹងខេកក៏ហាមាត់ដាក់ចូលទៅឯលីលានាងបានក្រហមមុខថែមទាំងនិយាយថាជំហានបន្ទាប់គឺសំខាន់បំផុតខ្ញុំនឹងមិនអនុញ្ញាតឲ្យវេទមន្តបរាជ័យឡើយនេះក៏ជាការសាកល្បងនៃជំនឿរបស់ខ្ញុំដែរខ្ញុំនឹងព្យាបាលហើយប្រព័ន្ធបានដំណើរការចំណង់ចំណូលចិត្តរបស់នាងកើនឡើង 51%